បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយនេះគឺជាវីដេអូមួយដែលខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនទាំងអស់គ្នាបាទពីការដកលុយបាទជាមួយនឹង SpaceApp មួយនេះហើយវីដេអូមួយនេះក៏ខ្ញុំនឹងបកស្រាយនៅចម្ងល់បងប្អូនមួយចំនួនដែលគាត់បានឆាតមកសួរខ្ញុំតាមរយៈ Facebook និងតាម Facebook Page ណាបាទដោយសារតែការឆ្លើយតបរបស់ខ្ញុំហ្នឹងគឺអត់ទាន់ពេលវេលាទេបងប្អូនទាំងអស់គ្នាដោយសារតែមានបងប្អូនឆាតមកច្រើនពេកដល់អញ្ចឹងទៅគឺខ្ញុំមិនអាចធ្វើការឆ្លើយទៅកាន់បងប្អូនទាំងអស់គ្នាបានគ្រប់គ្នាអញ្ចឹងណាបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានទស្សនាហើយបងប្អូនទាំងអស់គ្នានឹងអស់ចម្ងល់បាននៅក្នុងវីដេអូមួយនេះតែម្ដងបាទហើយនៅក្នុងវីដេអូនេះដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាថាតើយើងដកលុយបាទជាមួយនឹង SpaceApp ឬក៏ SpacePay នេះបានដែរឬក៏អត់ណាបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាហើយសម្រាប់ SpaceApp នេះគឺជាចង់និយាយថាកម្មវិធីតែម្ដងទៅបងប្អូនទាំងអស់គ្នាបាទគឺចង់និយាយថាការទិញអីវ៉ាន់តាមអនឡាញអីចឹងទៅណាបាទគឺគេមានលក់នៅក្នុងនឹងនេះបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញហើយអូខេឥឡូវមុននឹងការបង្ហាញរបស់ខ្ញុំថាតើបងប្អូនទាំងអស់គ្នាអាចដកលុយបានយ៉ាងពិតប្រាកដឬក៏អត់ហ្នឹងសូមបងប្អូនទាំងអស់គ្នាជួយគាំទ្របាទនៅ Channel ប្អូនខ្ញុំម្នាក់មួយផងបាទអញ្ចឹងសម្រាប់បងប្អូនដែលជា fan របស់ខ្ញុំណាសូមបងប្អូនទាំងអស់គ្នាជួយគាំទ្រម្នាក់មួយផងហើយសម្រាប់ការ promote Channel បងប្អូនផ្សេងគឺខ្ញុំនឹងធ្វើការបង្ហាញបាទនៅក្នុងវីដេអូក្រោយៗចាំខ្ញុំធ្វើការ promote បាទប៉ុន្តែសម្រាប់វីដេអូមួយនេះខ្ញុំសូមបងប្អូនទាំងអស់គ្នាជួយបាទគាំទ្រនៅ Channel ប្អូនខ្ញុំម្នាក់មួយផងបាទដោយគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមកក្នុង Channel របស់ខ្ញុំហើយបាទចូលក្នុង Channel ឬក៏បងប្អូនទាំងអស់គ្នា search ក៏បានដែរបាទនេះគ្រាន់តែអូសមកខាងលើនេះគ្រាន់តែអូសមកបងប្អូនទាំងអស់គ្នានឹងឃើញបាទនេះ Channel បាទបងប្អូនទាំងអស់គ្នានឹងឃើញបាទនេះ Channel នេះគឺ Channel ប្អូនខ្ញុំគឺជា Channel មួយដែលបង្រៀនជាភាសាចិនណាបាទនេះបងប្អូនទាំងគ្នាបងប្អូនដែលចង់សិក្សាបាទពីភាសាចិនបាទពីពាក្យភាសាចិនបងប្អូនទាំងគ្នាអាចចូលមកមើលក្នុង Channel បងប្អូនខ្ញុំបានបាទឬក៏បងប្អូនទាំងគ្នា search ពាក្យថាពេជ្រស្រីលីនមកគឺជាការស្រេចអញ្ចឹងសូមបងប្អូនទាំងគ្នាជួយគាំទ្រ Channel នេះម្នាក់មួយផងណាបងប្អូនទាំងគ្នាអូខេឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនទាំងគ្នាតែម្ដងបាទបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរនៅក្នុងវីដេអូមុនគឺខ្ញុំបានបង្ហាញទៅកាន់បងប្អូនទាំងគ្នាពីការដកលុយបាទចំនួន$20ប៉ុន្តែ$20នោះគឺខ្ញុំអត់ទាន់បានទេបាទគឺអត់ទាន់បានទេប៉ុន្តែគ្រាន់ថាលុយដែលខ្ញុំបានធ្វើការដកម្សិលមិញហ្នឹងគឺខ្ញុំបានហើយបាទចំនួន$24នេះខ្ញុំសូមបង្ហាញតិចសិនបាទដែលខ្ញុំបានធ្វើការដកលុយម្សិលមិញណាបាទគឺ$24អូខេអញ្ចឹងបងប្អូនទាំងគ្នាធ្វើការរងចាំតិចទៅហើយនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាដែរពីរបៀបនៃការរកលុយបាទជាមួយនឹង SpacePay នេះឲ្យបានច្រើនជាងមុនណាបាទគឺវាមានភាពងាយស្រួលមែនតើបាទនេះខ្ញុំសូមបង្ហាញសិននេះបងប្អូនទាំងគ្នានេះបងប្អូនទាំងគ្នាបាទនេះគឺខ្ញុំបានធ្វើការដកទឹកប្រាក់ចំនួន$24ម្សិលមិញណាគឺខ្ញុំបានដក$24ប៉ុន្តែ$20មុនគឺខ្ញុំអត់ទាន់បានទេខ្ញុំទទួលស្គាល់ដោយសារតែមានបងប្អូនមួយចំនួនគឺគាត់បានមានលុយនៅក្នុងហ្នឹងចំនួន10សេន20សេនអញ្ចឹងគាត់បានវេមកឲ្យខ្ញុំអញ្ចឹងណាដល់ពេលអញ្ចឹងទៅក្រុមហ៊ុនគាត់ចាប់ទៅគាត់ថាខ្ញុំហ្នឹងចង់និយាយថាគាត់ថាខ្ញុំនឹងធ្វើការទិញកាក់ទិញអីចឹងណាបាទដល់ពេលអញ្ចឹងវាអាចមានបញ្ហាបាទអញ្ចឹងការដកលុយរបស់ខ្ញុំ$20គឺអត់ទាន់បានទេប៉ុន្តែសម្រាប់$24នេះគឺបានហើយបាទអញ្ចឹងខ្ញុំនឹងបង្ហាញបាទចំនួនទឹកលុយព្រោះការដករបស់ខ្ញុំនឹងគឺខ្ញុំបានដកលុយនឹងចូលទៅក្នុងបាទចូលទៅក្នុង ABA របស់ខ្ញុំហើយការដកទឹកលុយបងប្អូនគ្នាប្រហែលជាឃើញបាទនេះគឺរយៈពេល48ម៉ោងណាអញ្ចឹងខ្ញុំបង្ហាញសិនបាទនេះបងប្អូនគ្នាបាទនេះគឺចំនួនទឹកប្រាក់បាទគឺ$24នេះបងប្អូនគ្នាប្រហែលជាឃើញហ៎បាទគឺវេមកគឺម៉ោង12:23នាទីបាទ12:23នាទីអញ្ចឹងចេះបងប្អូនគ្នាដោយសារតែខ្ញុំពិបាកក្នុងការចូលទៅក្នុង ABA របស់ខ្ញុំដោយសារតែបើសិនជាខ្ញុំចូលទៅក្នុង ABA របស់ខ្ញុំគឺបងប្អូនគ្នាមិនឃើញទេគឺបងប្អូនគ្នានឹងឃើញចំណុចខ្មៅតែម្ដងគឺបាំងមុខតែម្ដងណាបាទដោយវីដេអូមុនអញ្ចឹងដែលខ្ញុំបានបង្ហាញពីរបៀបនៃការរកលុយជាមួយនឹង Page របស់ខ្មែរយើងនោះបាទគឺខ្ញុំបង្ហាញចំនួនទឹកលុយដែលនៅក្នុង ABA របស់ខ្ញុំហ្នឹងប៉ុន្តែគ្រាន់ថាវាឃើញខ្មៅសុទ្ធតែម្ដងបាទដោយសារតែធនាគារមួយគឺគេធ្វើការពារគឺ security របស់គេអញ្ចឹងខ្ញុំសូមបង្ហាញតិចទៀតបាទនេះបងប្អូនគ្នាបាទនេះអ្នកដែលវាឲ្យខ្ញុំណាបាទនេះ receive នេះ from Kim Dani បាទ Kim Dani ហ្នឹងគឺគាត់ Telegram ដែរហើយគាត់ដូចជានៅក្នុងម្ចាស់ភាគហ៊ុននៅក្នុង SpacePay នឹងដែរណាបាទនេះគឺការវេមកគឺ$24បាទនេះគឺជាឈ្មោះរបស់ខ្ញុំហី
បាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបានបញ្ជាក់រួចរាល់ហើយថាការដកលុយគឺយើងដកបានយ៉ាងពិតប្រាកដតែម្ដងសំខាន់គឺបងប្អូនអ្នកគ្នាធ្វើម៉េចកុំឲ្យល្មើសបាទជាមួយនឹងកម្មវិធីរបស់គេដែលគេបានដាក់ឲ្យអញ្ចឹងណាបាទអញ្ចឹងសូមបងប្អូនមួយចំនួនដែលគាត់បានធ្វើការចុះឈ្មោះគាត់បានបន្ទុកហើយសូមបងប្អូនអ្នកគ្នាកុំបាញ់លុយនឹងមកឲ្យខ្ញុំអីណាកុំបាញ់អីដោយសារតែបាញ់ហ្នឹងឥឡូវធ្វើឲ្យក្រុមហ៊ុនហ្នឹងគឺគេចាប់អញ្ចឹងណាបាទអញ្ចឹងគឺវាល្អហើយបងប្អូនអ្នកគ្នាសុខចិត្តសន្សំបន្ទុកហ្នឹងទៅណាហើយខ្ញុំនឹងបង្ហាញបាទពីរបៀបនៃការរកលុយឲ្យបានច្រើនជាងនេះទៀតបាទបងប្អូនអ្នកគ្នាបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនអ្នកគ្នាថាតើយើងត្រូវរកលុយដោយរបៀបណាបន្ថែមនៅក្នុង SpaceApp មួយនេះបងប្អូនអ្នកគ្នាប្រហែលជាឃើញនេះឃើញទេបាទបងប្អូនអ្នកគ្នាប្រហែលជាឃើញខ្ញុំ screenshot ទេឃើញទេបាទនេះគឺជារូបដែលខ្ញុំ screenshot នៅក្នុង Telegram បាទនៅក្នុង Telegram របស់យើងនៅក្នុងក្រុមរកលុយជាមួយនឹង SpacePay ហ្នឹងណាបាទអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់ធ្វើការ add friend បាទ add friend ចូលទៅក្នុងនេះចូលទៅក្នុង Telegram SpacePay ហ្នឹងមកគឺបងប្អូនអ្នកគ្នានឹងទទួលបានបន្ទុកដែលគិតជាទឹកលុយបាទខ្ញុំ add បញ្ចូលចំនួន13នាក់គឺខ្ញុំទទួលបាន50សេនបាទបន្ទាប់ពីបងប្អូនអ្នកគ្នា add ចូលទៅក្នុង Telegram រួចហើយណា add ចូលទៅក្នុង Telegram បងប្អូនអ្នកគ្នាគ្រាន់តែធ្វើការ screenshot ដូចខ្ញុំអញ្ចឹងមក screenshot ឲ្យបងប្អូនអ្នកគ្នា send ចូលមកក្នុងនេះឃើញទេ send ចូលក្នុង Messenger SpacePay ហ្នឹងមកបាទបន្ទាប់មកគឺបងប្អូនអ្នកគ្នានេះខ្ញុំ send ចូលមកអញ្ចឹងហើយឥឡូវខ្ញុំបង្ហាញតិចសិននេះបងប្អូនអ្នកគ្នានៅពេលដែលបងប្អូនអ្នកគ្នា screenshot send ចូលអញ្ចឹងណាបាទយើង screenshot send ចូលអញ្ចឹងគឺគេឲ្យយើងចុចលេខ1អញ្ចឹងយើងចុចលេខ1មកហើយ send ទៅនេះឃើញទេគឺខ្ញុំចុចលេខ1ចូលទៅបាទចុចលេខ1ចូលទៅគឺវានឹងឃើញតម្រងបែបនេះមួយទៀតហើយតម្រងបែបហ្នឹងគឺគេដាក់នេះអក្សរនេះនៅខាងក្រោមនេះនៅខាងក្រោមអានេះគេដាក់ថាឲ្យយើងបើកយកកាក់ណាយើងចុចលើពាក្យថាបើកយកកាក់មកបាទបន្ទាប់មកគឺគេបង្ហាញនេះឃើញទេគេឲ្យយើង screenshot វិក័យប័ត្រអញ្ចឹងមានន័យថាអានេះមិនមែនជាវិក័យប័ត្រអីទេគឺយើង screenshot ទៅលើរូបរូបដែលយើងបានធ្វើការ add បញ្ចូលទៅក្នុង Telegram ណានៅពេលដែលយើង screenshot send ទៅឲ្យគេទៅគឺគេឲ្យយើង upload អាហ្នឹងគឺយើង upload តាមគេទៅណាហើយ upload ទៅគឺយើងនឹងទទួលបានបន្ទុកបាទនេះបងប្អូនអរគ្នានេះចាំមើលបាទនេះគឺខ្ញុំទទួលបាននេះឃើញទេ50សេនបាទអញ្ចឹង 0.5 ហ្នឹងគឺយើងស្មើនឹង50សេនឃើញទេបងប្អូនអរគ្នាបាទឥឡូវនេះឃើញទេនៅខាងក្រោមគឺខ្ញុំបានធ្វើមួយទៀតនេះខ្ញុំសូមបង្ហាញមួយទៀតសិនបាទនេះឃើញទេនេះខ្ញុំចុចមួយទៀតឃើញទេបាទតែ13នាក់ទេក្នុងហ្នឹងហើយឥឡូវគឺឲ្យយើងចុចបើកកាក់ទៀតឃើញខ្ញុំចុចបើកកាក់ហើយយើងធ្វើការ upload ម្ដងទៀតមកឃើញទេupload មកមួយទៀតមកហើយបងប្អូនអ្នកគ្នានឹងឃើញបាទឃើញទេនេះគឺគេឲ្យយើងចុចមកយើងពេញចិត្តគេប៉ុណ្ណាមកតោះមកនេះឃើញគឺខ្ញុំទទួលបាន50សេនទៀតអញ្ចឹងខ្ញុំបានធ្វើការ send ចូល2ដងគឺខ្ញុំទទួលបាន$1ណាគឺខ្ញុំទទួលបាន$1អូខេហើយអញ្ចឹងសម្រាប់បងប្អូនមួយចំនួនដែលគាត់ចង់ដឹងថាតើរកលេខកូដខ្លួនឯងនៅឯណាអញ្ចឹងនេះសូមបង្ហាញនេះឃើញទេបាទនេះឃើញគឺកាបូបបាទកាបូបលេខហ្នឹងគឺលេខនេះគឺលេខរបស់យើងណាបាទគឺលេខរបស់យើងអូខេអញ្ចឹងបងប្អូនអរគ្នាហើយបងប្អូនដែលគាត់ចង់ដឹងថាតើយើងឆែកមើលលុយឯនៅត្រង់ណាគឺបងប្អូនអរគ្នាមើលនៅម្ដុំនឹងដូចគ្នាយើងគ្រាន់តែ scroll ឡើងលើហើយបងប្អូនអរគ្នាចុចទី3នេះយើងចុចមកបាទចុចទី3បាទនេះឃើញទេនៅពេលដែលយើងចុចអញ្ចឹងមកគឺគេឃើញទេឃើញទេគឺយើងនឹងឃើញបាទឃើញទេចំនួនកាក់ចំនួននេះគឺលេខកូដរបស់យើងបាទនេះគឺជាចំនួនកាក់របស់យើងគឺនៅខាងក្រោមនេះតែម្ដងហើយបងប្អូនអរគ្នាត្រូវយកលេខកូដរបស់យើងនឹងទៅណែនាំគេអ្នកផ្សេងបន្តទៀតចឹងណាបើមិនជាបងប្អូនអរគ្នាមិនណែនាំគឺបងប្អូនអរគ្នាមិនទទួលបានចំនួនកាក់នេះទេហើយការរកមួយទៀតគឺដូចខ្ញុំបានបង្ហាញមកអញ្ចឹងយើងគ្រាន់តែ add ចូលទៅក្នុង Telegram របស់គេទៅបាទនេះគឺ Telegram របស់គេខ្ញុំសូមបង្ហាញសិននេះគឺ SpacePay នេះបងប្អូនអរគ្នាឃើញទេបាទនេះគឺជានៅក្នុងក្រុមរបស់គេបាទយើងទទួលបានទឹកប្រាក់ពិតប្រាកដនេះបងប្អូនឃើញទេនេះសិតតែអ្នក add បញ្ចូលទេណាបាទនេះគឺសិតតែអ្នក add បញ្ចូលហើយឃើញទេដល់ពេលគេ add បញ្ចូលទៅគឺគេ screenshot ទៅហើយនេះឃើញទេបាទអូខេអញ្ចឹងបងប្អូនគ្នាខ្ញុំសង្ឃឹមថាបងប្អូនគ្នាប្រហែលជាយល់នៅត្រង់ចំណុចនេះហើយបើសិនជាបងប្អូនគ្នានៅតែមិនទាន់យល់ត្រង់ចំណុចណាបងប្អូនគ្នាអាច comment នៅខាងក្រោមវីដេអូបាទដោយសារតែការឆាតរបស់បងប្អូនគ្នាខ្ញុំមិនអាចធ្វើការឆ្លើយតបទៅទាន់ពេលវេលាទេបាទដោយសារតែបងប្អូនឆាតមកច្រើនពេកបាទហ្នឹងអញ្ចឹងសូមអភ័យទោសផងសម្រាប់បងប្អូនដែលឆាតមកសួរខ្ញុំអីចឹងណាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនគ្នាហើយសម្រាប់បងប្អូនដែលសួរខ្ញុំថាតើការដកលុយជាមួយនឹង SpacePay នេះគឺដកបានខ្ញុំពិតប្រាកដអត់ណាបាទអញ្ចឹងគឺខ្ញុំដកអស់ហើយអញ្ចឹងខ្ញុំដកអស់$44បាទ
បាទនៅសល់តែ$13ទេដោយសារតែមានបងប្អូនគាត់បានបាញ់លុយឲ្យខ្ញុំអញ្ចឹងធ្វើឲ្យក្រុមហ៊ុនហ្នឹងនៅមានចម្ងល់អីចឹងណាគឺគាត់សួរថាវាមិនដែលសុកគេបាញ់លុយមកឲ្យទេដោយសារតែគេខំរខំអីចឹងណាអញ្ចឹងសូមបងប្អូនអ្នកគ្នាដែលមានហើយគឺមិនចាំបាច់បាញ់មកឲ្យខ្ញុំទេបាទបងប្អូនអ្នកគ្នាធ្វើការសន្សំទៅអូខេអញ្ចឹងបងប្អូនអ្នកគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត